OK អញ្ចឹងយើងទៅបន្តទៀតយើងចុច RC មក OK អញ្ចឹងយើងទៅរៀបចំជាន់ទី1បន្ថែមទៀតអញ្ចឹងបន្ទាប់ពីយើងបានរៀបចំទៅលើទ្វារបន្ទប់ទ្វារខាងក្រោយទ្វារខាងមុខហើយនិងកន្លែងញ៉ាំបាយនៅចំហៀងនេះយើងដាក់បាន10តុជាងហើយយើងធ្វើ partition មួយនៅត្រង់នេះ OK យើងធ្វើ partition មួយនៅត្រង់នេះអញ្ចឹងយើងទុកចន្លោះដើរប្រហែលជា1ម៉ែត្រកន្លះណា1ម៉ែត្រកន្លះយើងទុកចន្លោះដើរហើយយើងរៀបសាឡុងនៅត្រង់នេះនិងយើងធ្វើទូមួយនេះទូទូទួដែលយើងយកទំហំវាគឺ450ណា OK អញ្ចឹងយើងបន្តមកទៀតយើងចាប់ដើមយកអាប្រួចនេះអាប្រួចដែលយើងបានគូរួចហើយហ្នឹងយកមកដាក់ទៅលើនៅនេះទៀតគឺតេតនាប្រួចប្រួចទុយៗនេះណាអញ្ចឹងយើង copy វាមកទីយើង copy វាមួយមក CO ហើយយើងយកទៅដាក់នៅជ្រុងនេះអញ្ចឹងនៅពេលដែលយើងដាក់ប្រួចនៅជ្រុងនេះគឺយើងយកពីចេញពីគៀនសសរនេះទៅគឺ1ម៉ែត្រសំទោស6ទឹកឬក៏8ទឹកណាអញ្ចឹងយើង copy វាទៅ6ទឹកមកគេ6ទឹកបានតែនេះអញ្ចឹងយើង RO វាមក rotate វាមក M8 ឲ្យត្រង់ហើយយើងដាក់វានៅម្ដុំនេះមកអញ្ចឹងយើងឃើញថានេះវាអត់បាត់ទេណាយើងសាក់ DR វាមើលមិនយកវា front មកក៏វាអត់បាត់ដូចគ្នាអញ្ចឹងមានថាវាអត់ទាន់មាន web out យើងអាច double click ចូលទៅក្នុង block ហ្នឹងមកហើយយើងធ្វើការ wipe out វា OK អញ្ចឹងយើង RC មកយើង wipe out វាមកជុំប៉ុន្តែដែលហ្នឹងយើងបើសិនជាអាចទេយើងដាក់ឡាំតឲ្យវាបន្តិចមកមើលទៅវាស្អាតណា OK អញ្ចឹងយើងលុបចតុកោណកែងយើងគូមិននឹងចេញវិញហើយយើងគូ RC មក click point មួយយើងយកទំហំ100ក្បៀស200 OK បានប៉ុណ្ណឹងយើង enter មកយើង move វាយកមកដាក់នៅគៀងខាងនេះហើយយើង select លើវារួចយើងដូរ layer វានោះទៅជា layer wall brick ណា OK អញ្ចឹងយើង h enter មកយើងចាក់ហាច់ចូលហាច់ solid ចឹងយើងចាក់ហាច់ solid ចូលមកបានប៉ុណ្ណឹង OK យើង copy វាទៅមួយរៀងទៀតដូចគ្នាហាច់ហ្នឹងពួកយើងចាំប្រើ layer ជំនួសផងណាយើងប្រើ layer ដូរលេខដាក់ layer ផង OK អញ្ចឹងយើងគូ rectangle ពាត់មកជុំវិញមករួចអា line ដែលយើងគូ rectangle ហ្នឹងគឺយើងប្រើជាwall brick ដែរណាអញ្ចឹងយើងដូរ layer មកយើងប្រើជា wall brick OK បន្តមកទៀតយើងប្រើ WI enter P enter ដើម្បី wipe out ទៅលើវា select លើ object មួយមកហើយយើងពាក្យថា no បានហើយអញ្ចឹងយើង select លើវាទាំងពីរមក DR enter back វាទៅនៅក្រោយវិញ OK អញ្ចឹងបន្ទាប់ពីបានប៉ុណ្ណឹងហើយយើងអាចធ្វើការចុច save វាមកបានហើយអញ្ចឹងមានឡែងនេះយើងបាត់ហើយណា OK អញ្ចឹងនៅត្រង់ថាចំណុចនេះយើងមានអាច mirror វាបាន select លើ object មក MI enter ហើយយើងរកចំណុចកណ្ដាលមក mirror ពួកយើងមកនៅចំណុចកណ្ដាលនេះណាអញ្ចឹងយើងឃើញថាពួកនេះបើកចូលក្នុងអានេះក៏បើកចូលក្នុង OK អញ្ចឹងយើង copy វាសងខាងមក CO copy វាសងខាងយកមកដាក់ខាងនេះ sorry អញ្ចឹងយើងអាច copy វាមកសងខាងយកមកខាងនេះហើយយើងអាច MI វាដើម្បីយើងយកមកដាក់មកជំនាញទៀតដូចគ្នាណា MI វាត្រង់មក OK អញ្ចឹងយើងលុប object ចាស់ចោលហើយយើង move វាចូលកន្លែងដើមយើងវិញមក M enter មកហើយយើងចូលកន្លែងដើមយើងវិញ OK អញ្ចឹងប្រួចយើងនៅខាងនេះហើយប៉ុន្តែយើងនៅមានមួយប្រួចមួយទៀតគឺប្រួចតនេះប្រួចតនេះគឺប្រួច overview អញ្ចឹងប្រួច overview ហ្នឹងគឺជាប្រួចមួយដែលយើងសម្រាប់យកពលឺចូលក្នុងបន្ទប់ទឹកហើយជាមួយនឹងយកក្លិនពេលខ្លះយើងយកក្លិនចេញពីបន្ទប់ទឹកដែរណាអញ្ចឹងដើម្បីធ្វើប្រួចឡើង overview នោះបានគឺយើងប្រើទំហំដូចគ្នាប៉ុន្តែយើងអត់បើកចំហៀងទេយើងត្រូវបើករុញទៅលើណាអញ្ចឹងយើង copy ប្រួចនឹងមួយមកហើយយើង explode វាធ្វើទៅ x enter យើងដកខ្សែនេះចេញ OK។ ដកខ្សែហ្នឹងចេញមកមូចេញមកហើយយើងគូ rectangle មួយ REC enter មកពាត់វាធំអានេះមេអញ្ចឹងយើងពាត់វាធំនេះធំនេះមកធំនេះណាអញ្ចឹងមានថាយើងពាត់ rectangle ហ្នឹងយកត្រឹមតែសន្លឹកនៃប្រួចទេតោះណា OK សន្លឹកនៃប្រួចគឺប៉ុណ្នេះអញ្ចឹងយើងគូ PL enter ចំណុចពីចំណុចនេះមួយមកចំណុចក្រានេះមួយនិងចេញទៅចំណុចចុងខាងចុងនេះមួយ OK អញ្ចឹង object ពីរនេះគឺយើងដូរវាទៅជា layer dummy line អញ្ចឹងយើងដូរវាមក MI enter select object យើងដូរវាឲ្យហើយមកណាបានប៉ុណ្ណឹង OK អញ្ចឹងយើង block វាមួយសារទៀតមក B enter យើងដាក់ថា overview ណា OK បានមួយអញ្ចឹងប្រួចហ្នឹងគឺយើងធ្វើម៉េចយកឲ្យវាដាក់ឲ្យចំពាក់កណ្ដាលនៃតុបតុករបស់យើង OK យើងដាក់ថងនេះចោះប៉ុន្តែយើងមើលផងកន្លែងនេះប្រយ័ត្នចំកញ្ចក់ណា OK អញ្ចឹងយើងអាចឈីឈីតិចមកប៉ុន្តែកន្លែងនេះយើងដាក់ថងហ្នឹងវាជាមិនអីណា OK ព្រោះអីកញ្ចក់ទំហំប៉ុណ្នេះទេអញ្ចឹងយើងអាចដាក់បាន DR វាមកនៅខាងក្រោយមកនៅខាងលើមកយកពាក្យ front OK អញ្ចឹងខាងនេះដូចគ្នាអញ្ចឹងយើងវាស់កន្លែងបន្ទប់ទឹកមកធ្វើមកយើងលេចំពាក់កណ្ដាលមក OK អញ្ចឹងអាចនៅ block នេះណា XL enter A enter មកចាប់ឲ្យចំចំណុចកណ្ដាល OK ហើយយើង copy វាពីចំណុចកណ្ដាលមកដូចគ្នាដាក់ចំចំណុចកណ្ដាលដូចគ្នាណាប៉ុន្តែមានអារម្មណ៍ថាបន្ទប់ទឹកនេះធំ OK អូអានេះលើសម៉ែត្រទេលើសជើងម៉ែត្រទេអញ្ចឹងយើងអាចព្រមវាចូលតិចវិញmove វាមក200 OK នៅត្រឹមនេះណាអញ្ចឹងយើងអាច move ចូលបន្តិច OK លុបបញ្ចោលមកហើយទប់ទឹកនេះយើងក៏ move ចូលបន្តិចវិញដែរតោះ OK យើង move ចូលបន្តិចមកប៉ុណ្នេះអានេះយើង move ឡើងទៅលើតិចវិញណាបែបនេះអញ្ចឹងអាហ្នឹងយើងដាក់មួយហើយនៅខាងក្រោយយើងមាន overview មួយទៀតនៅកន្លែងនេះអញ្ចឹងយើងចង់ដាក់ត្រង់នេះក៏បានឬក៏ចង់ដាក់ខាងនេះក៏បានអញ្ចឹងយើងសម្រេចចិត្តដាក់ខាងនេះទៅឬក៏ដាក់ខាងនេះអាហ្នឹងស្រេចចិត្តយើងណាឥឡូវយើងដាក់នៅខាងនេះហ្មងទៅដោយសារខាងនេះបើសិនជាយើងសម័យទៅគឺពីយើងទៅ everything ហើយនេះអត់មានដាក់អីទេអញ្ចឹងយើងអាចដាក់ត្រង់នេះតែម្ដង OK អញ្ចឹងយើង select លើ object មក enter យើងដាក់ចំពាក់កណ្ដាលនៃទប់ទឹកហ្នឹងណា OK ដាក់គៀនខាងនេះមកបាច់មកបានហើយ OK អញ្ចឹងយើងហើយហីតទៅនឹងពួយ overview យើងប៉ុន្តែយើងមើលនៅត្រង់នេះត្រង់នេះគឺប្លោះចដើនេះគឺយើងឃើញវាទៀងទលាយត្រូវទេអញ្ចឹងយើងអាចលៃមើលថាតើយើងកន្លែងនេះយើងអាចដាក់ព្រួចទូចមួយបានអត់ណា OK អញ្ចឹងយើងវាស់កន្លែងនេះមកវាឡើងពីទឹកជាងអញ្ចឹងយើងអាចដាក់ព្រួចនេះបានអត់អញ្ចឹងយើង copy ព្រួចនេះមក OK ឡមកថាតើវាត្រូវអត់បើសិនជាត្រូវ OK ណាអញ្ចឹងយើងដាក់ព្រួចនៅត្រង់នោះមួយទៀតមកតែយើងមើលសាច់ត្រង់នេះសាច់ត្រង់នេះបើសិនជាអាចទេគេនឹងផ្ចិតឡាំតោយកមកណាកន្លែងហ្នឹងឬក៏គេដកកន្លែងនេះយើងអាចដកព្រួចទូចមួយចេញទៅយើង explode វាមកណា OK អញ្ចឹងយើងធ្វើការ explode វាមក x enter មកយើងដកទូចចេញ OK ដកទូចចេញមួយមកកន្លែងហ្នឹងយើងរៀងព្រួយយើងលើសលក្ខខណ្ឌប្រើបន្តិចប៉ុន្តែដោយសារកន្លែងហ្នឹងមើលទៅវានឹងទលាយណាអញ្ចឹងយើងអាចថែមព្រួយថងហ្នឹងមួយទៀតមកដើម្បីមើលទៅវាមានពលឺច្រើនចូលនៅក្នុងផ្ទះរបស់យើង OK អញ្ចឹងយើង move វាឲ្យចូលមកកន្លែងដូចគ្នាណា OK អញ្ចឹងខាងក្រោយនេះយើង delete ចោលមកហើយនេះយើង stretch វាចូលទៅខាងក្នុង S enter មកយើង stretch វាចូលទៅខាងក្នុងមក OK បែបនេះអញ្ចឹងយើង block មួយទៀត B enter មកហើយយើងដាក់ឈ្មោះអីក៏បានដែរជាចិត្តយើងរួចយើងធ្វើម៉េចឲ្យវានៅចំក្រាលពួយរបស់យើងណាសុំទោសជាងរបស់យើងអម enter move ចូលមករួចជាការសាច់តែបើសិនវានៅក្រោមចឹងយើងអាច DR វាមកនៅលើមក DR enter យកពីថា front មកវានៅលើហើយណា OK អញ្ចឹងយើង check មើលទៅថាតើពួកយើងមានគ្រប់អស់នៅ។ អញ្ចឹងពួកយើងបើសិនជាគិតជាក់ស្ដែងពួកយើងមានគ្រប់អស់ហើយអត់មានខ្វះនៅ។